អើអាសុកអាអាសុកនៅផ្ទះតើអាសុកអីនៅផ្ទះឯសុកនៅផ្ទះអត់អឺកំពុងឈរមុខហ្នឹងណាមើលមិនឃើញទេអីអើយនៅឈរមុខកំពុងបាក់ចិត្តណាឃើញទេមើលមិនឃើញទេអីអាអាសុកអាឯងធ្វើអីគេអាឯងមានដំណឹងល្អវើយឯងចង់ដឹងអត់ឯងមានដំណឹងល្អអានឹងអីគេឯងនិយាយមើលនឹងល្អអីគេវិនិយោគឯងវិនិយោគអាឯងវិនិយោគអាឆាប់មានទៅហើយហើយមើលគេមើលគេពាក់អាវធំក្បាត់កដើរពេញណាពេញណីមានផ្លាទំនើបគេវិនិយោគអាវិនិយោគអីគេអាហើយមើលអញមើលមានលុយណាមរៀលអាហើយមើលកប៉ៅមើលទៅទិញមកហ្នឹងទៅវិនិយោគមិនកើតអត់លុយរៀលផងហ្នឹងហើយទៅភ័យតែអីអាហើយអត់លុយមកប៉ុន្តែមានផ្ទះមានដីតាហើយភ័យមកអត់តែឲ្យព្រមមានផ្ទះមានដីអីអាហើយមើលផ្ទះអញស្ទមហ្នឹងតោះសម្បកផ្ទះហ្នឹងហើយដីភូមិមួយហ្នឹងគេម៉ែអាហើយមើលវីដេអូអីទៅទេហើយនិយាយមើលហើយមើលមើលក្រុមហ៊ុនមួយនោះអាក្រុមហ៊ុនមួយនោះមានន័យថាពេលឯងទិញដីឡូគេឯងទិញដីឡូគេមួយក្បាលពីរក្បាលទៅគេនឹងដាក់ហើយនឹងបើកលុយឲ្យឯងប្រចាំខែហើយបាច់ភ័យទេហើយដីស៊ីលុយហ្នឹងទៅហើយយល់ទេប៉ុណ្ណឹងដីស៊ីលុយហ្មងទៅទិញដីបានលុយប្រចាំខែមិនអញមិនយល់សោះវាមិនដែលទិញដីបានដីឲ្យតែយើងមានលុយអាណាគេតឲ្យលុយយើងប្រចាំខែនោះអើយអញមិនជឿទេអាឧទាហរណ៍មួយអាហើយទិញដីគេមកប្លង់អាបន្តមកទៀតដូចមកប្លង់មកក្បាលហ្នឹងទៅ10000 20000ចឹងទៅណាហើយបន្តមកទៀតហើយមិនធ្វើអីទេហើយគាត់តែចាំបាក់លុយទៅអាគេបញ្ចូលលុយក្នុងកងឲ្យហើយដល់ខែទៅបាក់ដល់ខែដល់បាល់ទៅគឺបានណាស្រួលទេគឺស្រួលជិតលុយអត់គាត់ទិញដីបានលុយហ្មងហើយឃើញទេហើយនឹងជឿទេអាយខ្លាចគេបោកទេអាទិញដីណាដីភ្នំហ្នឹងមានទឹកមានភ្លើងណាហើយថ្លៃចងប់ហ្នឹងហើយគេឲ្យយើងប្រចាំខែទៀតណាគេបើកឲ្យយើងប្រចាំខែទៀតឲ្យដូចជឿសោះហើយគេបោកអឺហើយគេបោកហើយមិនគេបោកមិនហ៎បណ្ឌិតខ្លះគេបានហ្នឹងគេបានពីវិន័យហើយហើយមក9ហើយហ្នឹងណាឃើញទេពេលហើយទិញទៅហ្នឹងហើយតាមជាអញហើយបានកុំហើយបានកុំប្រចង់ដែរឃើញទេហើយឃើញអត់មិត្តភក្តិជួយមិត្តភក្តិហើយក៏បានលុយប្រចាំខែអញក៏បានកុំប្រចង់ដែរហើយហើយទិញអត់ដែលហ្នឹងទុកអីទៀតលក់ហ្មងលក់ឲ្យឲ្យទៅទិញដីនោះហ្មងទៅហើយតាមអញមកក្បាច់មិនដល់មានហ្មងតាមហ៎អញមិនហ៊ានទេបើអញលក់ដីទៅគេបោកអញទៅដល់ណាទៀតអញអស់ដីអស់ហើយហ្នឹងខ្លាចហ៎តែលក់ទៅនឹងទិញគ្នាទិញនោះទៅគេបាននៅជាមួយខែពីរខែដំបូងគេបោកទៀតហ្នឹងអញមិនហ៊ានទេអើយអញលើគេបោកច្រើនដែរដូច្នោះអញមិនហ៊ានទេអញខ្លាចគេបោកអញមិនហ៊ានទេលក់ដីអស់ហ្នឹងម៉ែអញទៅនៅណាទៅហើយមើលប្អូនអញមើលអង្គុយមើលបងបងអញទៅនៅណាអញមិនហ៊ានទេខ្លាចគេបោកគេបោកទៀតអើយអញហ៊ានធានាហ្មងអើយហ៊ានធានាទីនេះស្អីគេបើអញអត់ដែរហ្នឹងហើយយកអីផ្សងអញហើយមកដីភូមិអញមើលគេដូនតាហើយអញទៅលក់មិនកើតអញទៅទេចាំមើលគេសិនទៅតែគេបោកមួយបាក់ដែរហ่าចាំមើលតទៀតអីចឹងចាំមើលតទៀតដល់អស់គ្នាហើយអញអាការល្អហើយអញហើយហើយមិនចូលរួមមកចាំមើលយ៉ាឲ្យស្ដាយក្រោយអញយ៉ាស្ដាយក្រោយអញស្ដាយក្រោយទេអញមើលទំនោរទៅដូចមិនសូវសួរសោះបើចាត់តាលុបលុនពេកហ្នឹងបាត់អស់លីងដីផ្ទះដីអីហ្នឹងឯណាគេទិញដីឲ្យគេឲ្យលុយជើងទៀតហើយកុំភ្លើពេកកុំភ្លើពេកអើហើយយើងមិនអានេះជោគជ័យឥឡូវមិនហើយមកបោះនៅផ្ទះមកទឹកអីមិនហើយជោគជ័យហ្នឹងបានជោគជ័យយ៉ាងមិនខ្លាចហើយប្រាប់តិចមើលអើពូអើយមិនចាំបាច់មកអាប់ខ្ញុំទេខ្ញុំចាញ់បោកគេដែរហ្នឹងឥឡូវតិចតិចអស់ដីក៏អស់ផ្ទះក៏អស់ដែរអានេះជឿតាំងពីពេកទិញដីបានលុយប្រចាំខែឥឡូវបោកគ្មានខ្សែទេពូអើយខ្ញុំស្ដាយក្រោយណាស្ដាយក្រោយលើខ្ញុំនាំពាក្យពេចន៍ហ្នឹងទៅប្រាប់ប្រជាជនក្នុងភូមិតតគ្នាដែរហ្នឹងឲ្យចាញ់បោកគេទាំងអស់គ្នាហ្នឹងពូខ្ញុំស្ដាយក្រោយមែនតើណាអឺអាហ្នឹងហើយក៏យេហើយឆាប់ជឿគេពេកគ្មានអាណាមួយជាងទិញដីគេហើយនៅតំបន់ព្រៃភ្នំដីថ្លៃហើយបន្តមកគេឲ្យការប្រាក់ជើងប្រចាំខែប្រចាំខែទេ ចាប់ឯងខ្ចីធនាគារទៅឯងមានលុយណាបងគេ បើគេជប់ឲ្យឯងនោះ ឯងឃើញទេ? មុនតែធ្វើអីក៏ដោយ ឯងគិតសម្រាប់ចោលបានមែនតើណា ឯងឃើញអត់? នៅតាមមាត់បឹង ហើយនៅតាមមាត់បឹងអញ្ចឹង ពេលណាគេអភិវឌ្ឍ គេដេញឲ្យចេញពេលណាក៏បានដែរ ហើយតែអត់ដឹងទៅ ពេលខ្លះទេគេធ្វើទំនប់ទៅក៏គេដេញចេញ អាគេស្ដារព្រែកទៅ ស្ដារបឹងទៅក៏គេដេញចេញដែរ ហើយជួបហានិភ័យខ្លាំងណាស់ ឯងចាំនៅណាទៀតទេ? អឺពូអើយ ខ្ញុំអាវ៉ាចិត្តចង់ងាប់ហើយ បច្ចុប្បន្ននេះ អង្គុយនៅចាញ់បងគេសោះពូ អានៅតែពងម្ដាយចាស់ចាស់អស់ហើយហ្នឹងណា លុយក៏អត់ ដីផ្ទះក៏ចាញ់បោកខ្ទេចខ្ទីអស់ហើយ លក់គ្មានសល់ទៀតទេ។ អានេះហើយ ហើយចាញ់បោកទៅខ្លួនឯងទេ ប៉ុន្តែដើរ5ទៅចិត្តខាងទៀត នោមពាក្យចំណេញចេះចំណេញចោះ អាថ្ងៃបានកុំពិចង់ពីគេអី បានកម្រៃជើងសារពីគេអី ហើយឃើញអត់? គេប្រើឲ្យបោកតតគ្នា មានអាណាមកឆ្ងាយមកបោកប្រជាជន មានអាគ្នាឯងហ្នឹងដែលបោកគ្នាឯងហ្នឹង ហើយឃើញទេ? អឺពូខ្ញុំស្ដាយក្រោយមែនតើណាពូ តែនោមពាក្យពេចហ្នឹងទៅប្រើប្រជាជន ប្រជាជនមួយចំនួនហ្នឹងដែលចិត្តខាងហ្នឹង អត់ផ្ទះអត់តបែង លក់សងគេដូចខ្ញុំអស់លីងហើយពូអើយ ខ្ញុំស្ដាយក្រោយណា ខ្ញុំគួរគិតចឹងទេ បោះបាញ់គិតច្រើនណា ដែលសុំទិញគេពីរនាក់ បាញ់គិតច្រើនទេ តោះទីចង់កៅហើយនៅហឺហាត់ដល់ណាទៀតណា? អឺពូអើយ វាបានណាស់ មិនដឹងធ្វើអីទេ ស្ដាយក្រោយណាស់ពូអើយ។